សួស្តីបងប្អូនទាំងអស់គ្នាចឹងឥឡូវនេះលោកគ្រូបានរៀបចំមេរៀនហើយលោកគ្រូមានគម្រោងថានឹងរៀបចំមេរៀនជា series ណាគឺមេរៀនតាមលំដាប់តែម្ដងណាតើតើទៅនឹងការរៀនវេយ្យាករណ៍មូលដ្ឋានគ្រឹះដំបូងហើយថ្ងៃនេះគឺយើងនឹងមករៀនអំពីមេរៀនដំបូងណាវេយ្យាករណ៍ថាដំបូងមួយដែលយើងរៀនអំពី present simple ហើយ present simple ប្រើជាមួយនឹង verb to be vàនេះជាមេរៀនដំបូងឯងចឹងសម្រាប់សិស្សដែលនៅមិនដែលបានរៀនវេយ្យាករណ៍ពីមុនមកបាទអញ្ចឹងមេរៀនហ្នឹងគឺសំខាន់ហើយអញ្ចឹងអានេះគឺយើងរៀនតារបៀបប្រើ to be ឯងជាមួយនឹង present simple present simple គឺនិយាយអំពីបច្ចុប្បន្នកាលណាអញ្ចឹងភាសាអង់គ្លេសគេចែកមានបច្ចុប្បន្នកាលមានអនាគតអីអញ្ចឹងហើយឥឡូវហ្នឹងគឺយើងរៀនអំពីការប្រើប្រាស់កិរិយាសព្ទ to be ជាមួយនឹង present simple ណាបច្ចុប្បន្នកាលតែម្ដងនិយាយអំពីទម្រង់សិនមុនដំបូងណាអូខេផ្លេចដែរណា verb to be ណា verb to be ហ្នឹងគឺមាន3មាន am មាន is ហើយនឹង are ណាហើយយើងមើលទម្រង់សិនអញ្ចឹងទម្រង់វាគឺណា am ប្រើជាមួយនឹងប្រធាន I ណា I ខ្ញុំហ្នឹង is ប្រើជាមួយនឹងប្រធាន he she ហើយនឹង it ហើយ are វិញយើងប្រើជាមួយនឹង you we ហើយនឹង they អញ្ចឹងនេះជាទម្រង់ហើយយើងត្រូវចាំតែម្ដងទន្ទិញឲ្យចាំថាតើ am ប្រើជាមួយអីណា I am he she it is he is she is it is you are we are they are អញ្ចឹងគឺទន្ទិញឲ្យនឹងឲ្យចាំថាប្រធានមួយណាបូកជាមួយនឹង verb to be មួយណាបាទអញ្ចឹងសូមចងចាំណាទន្ទិញទម្រង់នឹងឲ្យចាំតែម្ដងណាទន្ទិញទម្រង់នឹងឲ្យចាំអូខេដាក់ពណ៌លឿងស្រួលមើលបាទអញ្ចឹងបន្តមកទៀតយើងមកមើលអំពីអូខេនេះគឺជា tips មួយដែរណាគេប្រាប់យើងថាគេ in speech នៅក្នុងភាសានិយាយគឺជាទូទៅយើងតែងតែប្រើទម្រង់កាត់អញ្ចឹងបើសិនជាយើងសរសេរយើងប្រើទម្រង់ពេញសរសេរពេញតែម្ដងណាប៉ុន្តែបើយើងនិយាយយើងប្រើកាត់វិញវាខ្លីៗស្រួលប្រើណាឧទាហរណ៍ណា apostrophe ហ្នឹងគឺ is ហើយណាអញ្ចឹងគេប្រើទម្រង់កាត់ហើយ she's my sister ណានាងឬក៏គាត់ណាគឺជាបងស្រីណាឬក៏ប្អូនស្រីរបស់ខ្ញុំ here he's ណា he's my teacher ណាគាត់គឺជាគ្រូរបស់ខ្ញុំអញ្ចឹងកន្លែងហ្នឹងណាជា is ណាតែគេប្រើទម្រង់កាត់ណា is ខាងលើហ្នឹងក៏អញ្ចឹងដែរគេប្រើទម្រង់កាត់ណាដល់ពេលយើងអានអត់មានសំឡេងធ្ងន់ទេណាដូចតែខ្យល់ទេ she's ឬក៏ he's អូខេ am ហ្នឹងក៏ដូចគ្នាណាam ណាយើងប្រើទម្រង់កាត់ដែរ I'm from Cambodia ណាខ្ញុំមកពីប្រទេសកម្ពុជា I'm from Cambodia អូខេនេះ are ក៏យើងបង្រួមដែរណា are យើងបង្រួមមកទៅជា there ណា they are ទៅជា they're my friends ណាអញ្ចឹងយើងប្រើទម្រង់កាត់អញ្ចឹងចងចាំក្នុងការនិយាយយើងតែងតែប្រើទម្រង់កាត់អញ្ចឹងអាចទម្លាប់ប្រើដែរពេលយើងនិយាយប្រើទម្រង់កាត់ឲ្យច្រើនទៅណាអូខេ next how to use ណាពីរបៀបប្រើតើយើងប្រើណា verb to be ហ្នឹងជាមួយ present simple ហ្នឹងយើងប្រើក្នុងករណីណាខ្លះណាអញ្ចឹងរបៀបប្រើ to say who we are អញ្ចឹងយើងប្រើ verb to be ជាមួយ present simple ហ្នឹងយើងប្រើនៅពេលដែរយើងចង់និយាយថាតើយើងគឺជាអ្នកណាឬក៏គាត់ហ្នឹងគឺជាអ្នកណាណាយើងមើលឧទាហរណ៍ណា I'm Thira ណាខ្ញុំគឺ Thira ឬក៏ខ្ញុំឈ្មោះ Thira This is my friend កញ្ញាយើងប្រើ is This is my friend ពិសីណានេះគឺជាមិត្តភក្តិខ្ញុំឈ្មោះថាពិសីអូខេ next am ណាឃើញ am ទៀតដែរ am ចិន្តាខ្ញុំគឺចិន្តាឬក៏ខ្ញុំឈ្មោះថាចិន្តាណាអូខេតនេះ teacher ទៅសេទម្រង់វែងណាតែប៉ុន្តែសេកាត់ក៏បានដែរណាប៉ុន្តែ teacher ចង់ឲ្យយើងឃើញថា am ណា am ហ្នឹងគឺយើងតម្រង់ពេញវាគឺ I am ហ្នឹងឯងអាចសេតម្រង់កាត់បាន I am a banker ឬក៏យើងបែបតម្រង់កាត់ក៏បានដែរ am a banker ណា banker ហ្នឹងអ្នកធ្វើការក្នុងធនាគារអូខេthis one ណា teacher ទៅសេតម្រង់ពេញឲ្យយើងមើលដែរណា this is my manager ណា this is my manager យើងអាចប្រើតម្រង់កាត់បានដូចគ្នាណាចឹង teacher ផ្ដាំម្ដងទៀតតម្រង់កាត់យើងប្រើនៅពេលនិយាយណានៅពេលនិយាយអូខេទូចពេកណាអត់អីទេណាចឹង
ចាំណាទម្រង់កាត់ទម្រង់ពេញយើងប្រើគ្រាន់តែពេលនិយាយហើយនឹងពេលសរសេរតែប៉ុណ្្នឹងឯងណា This is my manager Bora ណាអញ្ចឹងសរុបមកវិញកន្លែងហ្នឹងនៅពេលដែលយើងចង់និយាយថាខ្ញុំជាអ្នកណាគេគាត់ជាអ្នកណាគេអញ្ចឹងគឺយើងតែងតែប្រើ to be ហើយណា I am Mathira អញ្ចឹងទៅណា This is my friend អញ្ចឹងទៅណា I'm a banker ណាមុខរបរដែរខ្ញុំធ្វើការងារអីណា This is my manager ណាអញ្ចឹង to be គឺគេប្រើក្នុងពេលបែបហ្នឹងដែរដើម្បីប្រាប់ថាតើយើងជាអ្នកណាគេ Okay next ណា to talk about weather ណា weather ហ្នឹងអាកាសធាតុអញ្ចឹងយើងនិយាយអំពីអាកាសធាតុក៏យើងប្រើ to be ដែរហើយជាទូទៅគេតែងតែប្រើពាក្យ it's ណាប្រើ it ទាំងអស់ហ្នឹងឯងណាអាកាសធាតុ It's cold today ណាថ្ងៃហ្នឹងមិនត្រជាក់ It's a beautiful day ណាថ្ងៃហ្នឹងអាកាសធាតុល្អណា It's hot here ណានៅទីនេះក្តៅIt's not very warm today ណាថ្ងៃហ្នឹងអាកាសធាតុមិនសូវក្តៅទេឃើញទេអញ្ចឹងយើងប្រើ it's ណាប្រើ it ហើយប្រើ to be ណា it is ហ្នឹងអូខេ it's អញ្ចឹងជាមួយនឹងអាកាសធាតុគឺយើងត្រូវប្រើទម្រង់បែបហ្នឹងតែម្ដងណា it's រហូតអញ្ចឹងទៅណាដាក់មកក្តៅល្ងាត្រជាក់ណាគេបើកថ្ងៃឬក៏ភ្លៀងអីហ្នឹងយើងប្រើ it's ណាមាន to be is នៅជាមួយអូខេអញ្ចឹងចង់ចាំណាជាមួយនឹងអាកាសធាតុយើងប្រើ it's ណា it's Okay next to talk about time គឺ next គឺយើងនិយាយអំពីពេលវេលាណាយើងចង់និយាយថាម៉ោងប៉ុន្មានក៏យើងប្រើ to be ដែរណា to be is ហ្នឹងណាហើយក៏យើងប្រើ it's ដែរឥឡូវម៉ោង10ហើយម៉ោង12ហើយណា example here it's 10 o'clock ឃើញទេយើងប្រើ it's 10 o'clock ណាម៉ោង10 it's half past 4ណា half ហ្នឹងកន្លះ past ហ្នឹងលើសណាឬក៏កន្លងផុតហើយ 4 ហ្នឹង4អញ្ចឹងម៉ោង4កន្លះណាយើងប្រើ it's ដូចគ្នាណា it's half past 4គេម៉ោង4កន្លះគេចុងក្រោយយើងអត់និយាយអំពីម៉ោងទេប៉ុន្តែនិយាយអំពីពេលវេលាដែរណាយើងប្រើពាក្យថា late ហ្នឹងយឺតណាយឺតយ៉ាវមកអត់តាន់ម៉ោងអីហ្នឹងគេយើងប្រើ to be are ដែរឃើញទេ you're late ណាយើងទម្រង់កាត់យើងអានថា you're ណា you are ទៅជាទម្រង់កាត់ you're late ណាអ្នកយឺតហើយអូខេយើងប្រើ to be ដែរ to be are ជាមួយនឹងប្រធាន you ណា you are late okay next to talk about place ណាយើងនិយាយអំពីទីកន្លែងណាទីកន្លែងក៏យើងត្រូវប្រើ to be ដែរឧទាហរណ៍ Comport is far from Ratanakiri ឃើញទេយើងប្រើ to be is Comport is far ណាខេត្ត Comport គឺឆ្ងាយណាឆ្ងាយពីខេត្ត Ratanakiri okay another one I am in Phnom Penh now ណាយើងប្រើ am ណា to be am I am in ខ្ញុំនៅទីក្រុងភ្នំពេញឥឡូវហ្នឹង okay this one he's at the office គាត់នៅការិយាល័យហើយយើងប្រើ to be ដែរ is គាត់នៅការិយាល័យ she's not at home ណា she's not at home នាងឬក៏គាត់ណាអត់នៅផ្ទះទេឃើញទេចឹងនិយាយថាយើងនៅឯណាគាត់នៅឯណាណានាងនៅកន្លែងណាគាត់នៅកន្លែងណាពួកគេនៅកន្លែងណានិយាយអំពីទីកន្លែងគឺត្រូវប្រើ to be ណា to be ហើយ am ឬក៏ is ឬក៏ are យើងប្រើតាមប្រធានណាប្រើតាមប្រធាន okay next to talk about people's age គឺនិយាយអំពីអាយុណាខ្ញុំអាយុប៉ុន្មានគាត់អាយុប៉ុន្មានក៏ត្រូវប្រើ to be ដែរណា I'm 18 years old ណាខ្ញុំអាយុ18ហើយយើងប្រើ to be am ណា she's 23ណានាងមានអាយុ23ណាឬក៏គាត់ណាសំខាន់នាងហ្នឹងគឺពាក្យ she ហ្នឹងគឺសំដៅទៅលើមនុស្សស្រីណា she's 23 years old okay he's my brother ឃើញ to be he's my brother គាត់គឺជាណាប្អូនប្រុសខ្ញុំអញ្ចឹងទៅ he's 10 years old ណា he's 10 years old គាត់អាយុ10ឆ្នាំហើយអញ្ចឹងគឺយើងប្រើ to be នៅក្នុងករណីបែបហ្នឹងសរុបមកវិញនិយាយអំពីអាយុយើងអាយុប៉ុន្មានយើងប្រើ to be I'm 18 years old និយាយអំពីទីកន្លែងខ្ញុំនៅណាគាត់នៅណាយើងប្រើ to be ដែរណា am is are និយាយអំពីម៉ោងក៏យើងប្រើ to be ដែរ it's 10 o'clock និយាយអំពីអាកាសធាតុថ្ងៃហ្នឹងក្តៅណាឬក៏ត្រជាក់ it's cold today ណានិយាយអំពី who we are យើងជាណាគេឬក៏យើងមានការងារអីធ្វើការងារផ្នែកអីណាខ្ញុំឈ្មោះអីហើយខ្ញុំធ្វើការជា banker ណាក៏យើងប្រើ to be ដែរគេនេះជារបៀបប្រើ to be ហើយមានសិស្សមួយចំនួនដែរគាត់អត់សូវច្បាស់
quạt trở lắm ta mình đang thà pe dễ của phở to be rồi có art rồi có ta phở to be rồi có đủ pi nắng phở mùi ná quạt ảnh trở lắm cái này cái ở Marian ta một tiết nè cứ teacher năng phải vô đà thà ta pe ná dương phở to be hai pe ná dương phở đủ nên dương priệp thiệp đầu viện đủ hai nắng to be dương nâng trở lắm cái này pe là bây dương mình cho dương nâng trở lắm mày ta của dương phở đủ rồi có phở to be nó không phải vô mùi nắng cái ở Marian tí bay nè nếu như Marian tí mùi à Marian khói thì cho năng bây giờ lòng pi là việc pra đủ nè hai tranh pi Marian pra đủ hai cứ dương năng tầm mơ việc tiếp như tha tá bên nào dương phở đủ bên nào dương phở is ok chẳng Marian nhưng mình phần nắng hai bởi chúng lại comment số thì cho bạn ok chẳng ở phần nắng chắc chụp như nơi video còi nữa